top series តែម្ដង ថ្ងៃនេះគឺ Armani មាននៅ Armani Code Parfum ណា អានេះ គេ ចេញ ខ្រោយៗ គេ ដែរ ទេ ដូចជា 2022 ណា អញ្ចឹង អ្នក fan Armani Code ធ្លាប់ ប្រើ ប្រេង អាប្រេង តិចៗ ឥឡូវ ហ្នឹង គឺ ចេញ ដល់ Parfum ហើយ អាច ស្អាត បាន អានេះ 10 សិន ណា 15 10 ml សិន ណា ម្ដង សិន ណា មិនដឹង ថា 10 វា សិន ណា មិនមែន បូម មិនមែន ផ្ទេ គឺ 10 វា សិន នេះ original bottle obvious ធម្មតា ចឹង ឯង ទូច ហើយ នេះ យក ទៅ air មែនតើ ណា 10 តូច សិន ឲ្យ ក្បាល បាញ់ ទៀត នេះ កប សេរី ហើយ តម្លៃ វិញ គឺ ធូរ ទេ ណា នេះ ដូច ជា 25 ទេ 15 ml ណា 25 ដុល្លារ តែ ប៉ុណ្ណោះ កប សេរី មែនតើ ចង់បានអាចមក Facebook page មិនជលីនក្នុងបើ TikTok អញ្ចឹងក្លិនវាបើអ្នកដែរប្រើឬក៏អ្នកចង់បានពណ៌មានបន្ថែមគឺលក្ខណៈរៀងគេថាវាបើកមកគឺស្រស់ស្រាយហ្មងណា dose of freshness ហើយលីឡំជាមួយនឹងលក្ខណៈគេថាផ្កា Irish ណាផ្កា Irish ហើយរៀង clary sage ក៏ដូចជាឈើក្អូបបាហាឈ្ងុយរឿងអែមអែមទៀតណាអញ្ចឹងគឺក្លិននេះគឺល្អមែនតើមនុស្សផោះប្រកបជាបាញ់ទៅស្រីស្រីប្រកបជាទៅសារយើងហើយបើផោះផោះគ្នាឯងប្រកបជាសួរថាប្រូក្លិនហ្នឹងគេអញ្ចឹងអែមមែនតើណាខប់សេរី